Hallelujah. អ្វីមួយដែលខ្ញុំចូលចិត្តធ្វើគឺខ្ញុំចូលចិត្តដល់លោកបងប្អូនអស់គ្នាបានងាកទៅកាន់គ្នាទៅវិញទៅមកអរលោកបងប្អូនមួយចំនួនប្រហែលជាគិតថាគាត់ប្រហែលធ្វើចឹងទៀតហើយហ្នឹងហើយខ្ញុំធ្វើចឹងទៀតដែរបាទសូមងាកទៅកាន់អ្នកចិត្តខាងយើងអ្នកមុខអ្នកក្រោយប្រហែលជាពេលដែលយើងចាប់ដើមចូលមកបាញ់មិញយើងអត់បានឃើញគាត់តោះតែយើងថ្វាយគុំចប់យើងភញាក់ព្រឹតណាគាត់នៅពីក្រោយខ្នងយើងសោះបាទបាទបាទនេះជាក្រុមគ្រួសារនេះជាក្រុមគ្រួសាររបស់ព្រះអម្ចាស់អេមែនដូច្នេះបើយើងជាក្រុមគ្រួសារយើងចង់មានទំនាក់ទំនងជាមួយគ្នាថែមទៀតផងដែរនៅក្នុងរដូវកាលនេះនៅក្នុងខែនេះខែ7ជាខែមួយដែលខ្ញុំជឿជាក់ថាព្រះអង្គគាត់ប្រហារតីឲ្យក្រុមជំនុំជីវិតថ្មីបានស្គាល់អំពីលក្ខណៈនៃក្រុមគ្រួសាររបស់ព្រះជាម្ចាស់ជាខែមួយដែលព្រះអង្គគាត់ប្រហារតីមិនមែនគ្រាន់តែឲ្យយើងស្គាល់ឲ្យយើងដឹងឲ្យយើងឮអំពីលក្ខណៈនៃក្រុមគ្រួសាររបស់ព្រះអង្គប៉ុន្តែឲ្យយើងឈានជំហានចូលរួមនៅក្នុងក្រុមគ្រួសាររបស់ព្រះអង្គអេមែនហើយយើងហៅថាចូលរួមក្រុមជំនុំហើយនឹងក្រុមកោសិកាដូច្នេះខ្ញុំនឹងជួយឲ្យលោកបងប្អូនអស់គ្នាបានយល់ថាហេតុអីបានជាសំខាន់នៅក្នុងការដែលយើងមានក្រុមគ្រួសារសំខាន់ក្នុងការដែលយើងមានក្រុមគ្រួសារមិនមែនគ្រាន់តែមានក្រុមគ្រួសារខ្នាតធំចេះទេប៉ុន្តែមានក្រុមគ្រួសារបែបលក្ខណៈតូចតូចដែរមានលក្ខណៈជាក្រុមមនុស្សដែលស្គាល់យើងហើយដែលយើងស្គាល់គេដើម្បីជួយគ្នាទៅវិញទៅមកខ្ញុំចង់ជួយឲ្យលោកបងប្អូនអស់គ្នាបានយល់ច្បាស់ថែមទៀតផងដែរដូច្នេះពន្ធកិច្ចក្រុមកោសិកានៅក្នុងក្រុមជំនុំជីវិតថ្មីខ្ញុំចង់ប្រាប់អស់លោកបងប្អូនអស់គ្នាថាជាពន្ធកិច្ចមួយដែលសំខាន់មិនមែនគ្រាន់តែជាពន្ធកិច្ចមួយនៅក្នុងចំណោមពន្ធកិច្ចជាច្រើនដែលយើងធ្វើហើយជាពន្ធកិច្ចដែលល្អគួរសមដែរនោះទេមែនទេជាពន្ធកិច្ចមួយដែលយើងហៅថាជាពន្ធកិច្ចស្នូលជាកិច្ចការស្នូលហើយខ្ញុំនឹងជួយលោកបងប្អូនអស់គ្នាបានយល់ថាយើងបានយុទ្ធសាស្ត្រនេះមកពីណាមិនមែនជាយុទ្ធសាស្ត្រដែលមនុស្សបង្កើតមិនមែនជាយុទ្ធសាស្ត្រដែលយើងគ្រាន់តែរៀបចំឡើងហើយយើងគិតថាអូដើម្បីជួយឲ្យក្រុមជំនុំមានសុខភាពល្អយើងរៀបចំយុទ្ធសាស្ត្របែបនេះមើលទៅល្អមែនទេយុទ្ធសាស្ត្រនេះជាយុទ្ធសាស្ត្រដែលចេញពីព្រះគម្ពីរជាយុទ្ធសាស្ត្ររបស់ព្រះជាម្ចាស់អេមែនហើយខ្ញុំនឹងជួយលោកបងប្អូនអស់គ្នាយល់ថាតើយុទ្ធសាស្ត្ររបស់ព្រះជាម្ចាស់មានប្រសិទ្ធភាពខ្លាំងប៉ុណ្ណាហើយខ្ញុំជឿជាក់ថាប្រសិទ្ធភាពនោះជួយជីវិតអស់លោកបងប្អូនទាំងអស់គ្នាអេមែននៅក្នុងក្រុមជំនុំជីវិតថ្មីស្អីគេជាពន្ធកិច្ចក្រុមកោសិកាពន្ធកិច្ចក្រុមកោសិកាគឺជាក្រុមមនុស្សតូចៗដែលជួបជុំគ្នារួមរស់ជាមួយគ្នាជាលក្ខណៈដូចជាបងប្អូនជាក្រុមគ្រួសាររបស់ព្រះអម្ចាស់ហើយយើងជួយគ្នាទៅវិញទៅមកបានរីកចម្រើនឡើងនៅក្នុងព្រះអង្គនឹងគឺជាគោលដៅដែល២សំខាន់នៃពន្ធកិច្ចក្រុមកោសិកាក្នុងក្រុមជំនុំជីវិតថ្មីពីព្រោះក្រុមជំនុំជីវិតថ្មីគឺជាក្រុមគ្រួសាររបស់ព្រះជាម្ចាស់ខ្ញុំនឹងជួយលោកបងប្អូនអស់គ្នាបានយល់ថែមទៀតនៅព្រះគម្ពីរបានចែងថាហេតុអីបានជាយើងត្រូវជួបជុំគ្នាបើសិនជាខ្ញុំសង្ខេបឲ្យខ្លី២ធំធំទី1ជាគម្រោងការរបស់ព្រះអង្គជារបៀបរបស់ព្រះអង្គដើម្បីជួយយើងម្នាក់ម្នាក់បន្តរីកចម្រើនឡើងទី2គឺជាកន្លែងដែលព្រះអង្គជួយយើងដើម្បីឲ្យយើងคลายទៅជាមនុស្សដែលពេញដោយសក្តានុពលដូចព្រះអង្គគ្រោងទុកដើម្បីត្រៀមឲ្យយើងធ្វើដូច្នេះក្រុមកោសិកាជួយយើងនៅក្នុងផ្នែកនេះផងដែរអេមែនហើយលោកបងប្អូនអស់គ្នាក៏បានសិក្សាជាមួយខ្ញុំកាលពីសប្តាហ៍មុនថាការជួបជុំមាន២ប្រភេទយើងឃើញនៅក្នុងគំរូនេះស្រាប់គំរូនៅក្នុងក្រុមជំនុំសម័យដើមមនុស្សជួបជុំគ្នានៅកន្លែងវេនថ្វាយបង្គំដែលគេហៅថាព្រះវិហារឬមួយក៏ជាកន្លែងដែលគេជួបជុំគ្នាដើម្បីសិក្សាព្រះបន្ទូលរបស់ព្រះអង្គទី2គេជួបជុំគ្នានៅតាមផ្ទះហើយយើងឃើញយុទ្ធសាស្ត្រនេះបានកើតមានឡើងក្នុង20ឆ្នាំដំបូងនៃប្រវត្តិរប
ស់ក្រុមជំនុំប៉ុន្តែ300ឆ្នាំក្រោយមកទៀតយើងឃើញថាគ្រឹះបរិស័ទមានការបៀតបៀនពីគ្រប់ទិសទីហើយគ្រឹះបរិស័ទលែងអាចជួបជុំគ្នានៅកន្លែងដែលមានការជួបជុំធំបានដូច្នេះគេជួបជុំគ្នានៅកន្លែងតូចតូចគឺនៅតាមផ្ទះដែលគេហៅថាក្រុមជំនុំតាមផ្ទះឬក៏ក្រុមកោសិកាហើយយើងឃើញយុទ្ធសាស្ត្រនេះអស់រយៈពេល300ឆ្នាំក្រុមជំនុំនៅតែបន្តរីកចម្រើនឡើងជានិច្ចខ្ញុំចង់ប្រាប់អស់លោកបងប្អូនថាព្រះយេស៊ូវគ្រីស្ទព្រះអង្គមានបេសកកម្មមួយមកកាន់ផែនដីនេះហើយខ្ញុំនឹងអានបេសកកម្មរបស់អស់លោកបងរបស់ព្រះអង្គទៅកាន់អស់លោកបងប្អូនទាំងអស់គ្នាយ៉ូហានចំពុក3ខទី16ព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ហេតុនេះហើយបានជាព្រះអង្គប្រទានព្រះបុត្រាតែមួយរបស់ព្រះអង្គមកដើម្បីឲ្យអស់អ្នកដែលជឿលើព្រះបុត្រានឹងមានជីវិតអស់កលជានិច្ចគឺមិនឲ្យគេវិនិច្ឆ័យឡើយព្រះអង្គបានយាងមកដើម្បីផ្ដល់ជីវិតព្រះអង្គយាងមកដើម្បីស្ដារមនុស្សដែលបានបាត់បង់មនុស្សដែលត្រូវវិនិច្ឆ័យដោយសារអំពើបាបរបស់ពួកគេព្រះអង្គយាងមកឲ្យព្រះអង្គបង់ថ្លៃអំពើបាបនោះដើម្បីស្ដារពួកគេឡើងវិញសារជាថ្មីដើម្បីផ្ដល់ឲ្យគេមានជីវិតជាជីវិតដែលរស់នៅអស់កលជានិច្ចដូច្នេះអត្ថបទគម្ពីរនេះបានប្រាប់យើងអំពីលក្ខណៈមួយចំនួនអំពីក្រុមគ្រួសាររបស់ព្រះជាម្ចាស់នៅក្នុងម៉ាថាយចំពុកទី16ខទី18បានចែងថាខ្ញុំសូមប្រាប់អ្នកថាអ្នកឈ្មោះពេត្រុសហើយនៅលើផ្ទាំងសិលានេះខ្ញុំនឹងសង់ក្រុមជំនុំរបស់ខ្ញុំមច្ចរាជពុំមានអំណាចលើក្រុមជំនុំនេះឡើយព្រះអង្គយាងមកដើម្បីផ្ដល់ជីវិតមកដល់ក្រុមជំនុំព្រះអង្គយាងមកលើផែនដីនេះដើម្បីស្ដារមនុស្សដែលជាក្រុមជំនុំក្រុមជំនុំមិនមែនជាអាគារទេយើងហៅថានេះគឺជាសំទោសនេះយើងហៅថាអាគារក្រុមជំនុំជីវិតថ្មីប៉ុន្តែក្រុមជំនុំជីវិតថ្មីគឺជាអស់លោកបងប្អូនទាំងអស់គ្នាអេមែនក្រុមជំនុំជីវិតថ្មីឥតមានជញ្ជាំងទេសូមប្រាប់គ្នាទៅវិញទៅមកថាក្រុមជំនុំជីវិតថ្មីឥតមានជញ្ជាំងទេក្រុមជំនុំក៏មិនមែនជាអង្គភាពណាមួយដែរក្រុមជំនុំគឺជាមនុស្សដែលព្រះជាម្ចាស់បានជ្រើសរើសជាក្រុមមនុស្សដែលព្រះអង្គជ្រើសរើសហើយឲ្យក្រុមមនុស្សនោះរួមរស់ជាមួយគ្នាជាបងប្អូនដែលមានព្រះអង្គជាព្រះបិតាហើយព្រះអង្គដឹកនាំក្រុមគ្រួសាររបស់ព្រះអង្គទៅកាន់អនាគតដែលព្រះអង្គរៀបចំគម្រោងការរបស់ព្រះអង្គគឺព្រះអង្គសាងសង់ក្រុមជំនុំរបស់ព្រះអង្គគម្រោងការរបស់ព្រះអង្គនឹងស្ដារមនុស្សព្រះអង្គនឹងជួយមនុស្សឲ្យមានជីវិតអស់កលសារជាថ្មីតាមរយៈកិច្ចការដែលព្រះគ្រីស្ទបានបង់ថ្លៃហើយហើយព្រះអង្គជាអ្នកដែលរៀបចំព្រះអង្គជាអ្នកដែលសាងសង់ក្រុមជំនុំរបស់ព្រះអង្គដូច្នេះខ្ញុំចង់ជួយឲ្យលោកបងប្អូនទាំងអស់គ្នាបានយល់អំពីក្រុមជំនុំមានលក្ខណៈអីគេខ្លះហើយអាចជួយយើងបានអីគេខ្លះហើយដល់ពេលដែលខ្ញុំនិយាយថាក្រុមជំនុំខ្ញុំសំដៅទៅលើទាំងការជួបជុំគ្នាខ្នាតធំអញ្ចឹងហើយខ្ញុំក៏សំដៅទៅលើការជួបជុំគ្នាជាក្រុមកោសិកាដែរទី1ព្រះអង្គគឺជាព្រះបិតារបស់ក្រុមជំនុំបើព្រះអង្គជាព្រះបិតាយើងទាំងអស់គ្នាគឺជាកូនរបស់ព្រះអង្គនៅក្នុង1ពេត្រុសជំពូកទី1ខទី3សូមសរសើរដំណាងព្រះអម្ចាស់ជាព្រះបិតារបស់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់នៃយើងព្រះអង្គបានប្រោះយើងឲ្យកើតជាថ្មីព្រះអង្គបានជួយយើងព្រះអង្គបានប្រោះយើងឲ្យកើតសារជាថ្មីយើងមានកំណើតពីរ
កំណើតទី1កំណើតដែលយើងកើតមកនៅលើផែនដីនេះហើយយើងកើតនៅលើផែនដីនេះយើងគ្មានជម្រើសជ្រើសរើសក្រុមគ្រួសារណាដែលយើងចង់កើតយើងអាចមានជម្រើសហើយសំទោសយើងគ្មានជម្រើសដើម្បីនឹងជ្រើសរើសថាយើងកើតនៅលើទឹកដីណាពណ៌សម្បុររបៀបម៉េចយើងអត់មានជម្រើសបើឪពុកម្ដាយយើងសយើងសបើឪពុកម្ដាយយើងពណ៌សុខាឡាយើងមកក៏សុខាឡាតាមនឹងដែរលៀបលេជួយតិចតួចខ្ញុំដឹងថាជួយតិចតួចឈប់លៀបលេសុខាឡាដែរយើងអត់មានជម្រើសព្រះជាម្ចាស់ព្រះអង្គបានបង់ថ្លៃឲ្យយើងរួចហើយព្រះអង្គបានត្រាស់ហៅយើងរួចហើយប៉ុន្តែដើម្បីចូលរួមក្នុងក្រុមគ្រួសាររបស់ព្រះជាម្ចាស់គឺជាជម្រើសរបស់យើងចូលរួមក្នុងក្រុមគ្រួសាររបស់ព្រះជាម្ចាស់ជាជម្រើសរបស់យើងព្រះអង្គបានផ្ដល់ជម្រើសនេះដើម្បីឲ្យយើងអាចកើតសារជាថ្មីហើយព្រះអង្គបានជួយយើងឲ្យយើងកើតសារជាថ្មីរួចហើយប៉ុន្តែយើងអាចជ្រើសរើសបានខ្ញុំចង់ជួយលោកបងប្អូនអរគ្នាបានជ្រើសរើសកំណើតថ្មីហើយបន្តរីកចម្រើនឡើងនៅក្នុងកំណើតថ្មីនោះអេមែនអេផេសូជំពូកទី1ខទី4និងខទី5បានចែងថាព្រះអង្គបានជ្រើសរើសយើងក្នុងអង្គព្រះគ្រីស្ទតាំងពីកំណើតពិភពលោកមកម្ល៉េះដើម្បីឲ្យយើងបានវិសុទ្ធនិងឥតសៅមងចំពោះព្រះភ័ក្រព្រះអង្គព្រោះព្រះអង្គមានប្រហារតីស្រឡាញ់យើងព្រះអង្គតម្រូវយើងទុកជាមុនឲ្យធ្វើជាបុត្ររបស់ព្រះអង្គដោយសារព្រះយេស៊ូវគ្រីស្ទស្របតាមបំណងប្រហាបំណងដ៏សប្បុរសរបស់ព្រះអង្គព្រះអង្គស្គាល់យើងព្រះអង្គត្រៀមសម្រាប់យើងព្រះអង្គទន្ទឹមរង់ថ្ងៃដែលយើងកើតមកលើផែនដីដើម្បីយើងមានទំនាក់ទំនងជាមួយនឹងព្រះអង្គអរលោកបងប្អូនដឹងទេព្រះយេស៊ូវគ្រីស្ទព្រះអង្គឃើញយើងតាំងពីមុនថ្ងៃដែលព្រះអង្គប្រកាសអាដាមហើយនិងអេវ៉ាទៅទៀតព្រះអង្គស្គាល់អស់លោកបងប្អូនព្រះអង្គដឹងអំពីអស់លោកបងប្អូនព្រះអង្គត្រៀមដើម្បីមានទំនាក់ទំនងជាមួយនឹងអស់លោកបងប្អូនតាំងពីមុនកំណើតផែនដីមកម្ល៉េះព្រះអង្គជាព្រះបិតាហើយព្រះអង្គចង់មានទំនាក់ទំនងជាមួយនឹងកូនរបស់ព្រះអង្គនៅក្នុងកំណើតភពលោកចម្ពោះ1ខ1បានចែងថាកាលពីដើមដំបូងបងអស់ព្រះជាម្ចាស់បានបង្កើតផ្ទៃមេឃហើយនឹងផែនដីបន្ទាប់មកទៀតនៅក្នុងកំណើតភពលោកសំទោសលោកកបាត់ចម្ពោះទី1ខទី26ព្រះអង្គម្ចាស់មានព្រះបន្ទូលថាយើងបង្កើតមនុស្សជាតំណាងរបស់យើងមានលក្ខណៈដូចយើងដើម្បីឲ្យគេមានអំណាចលើត្រីសមុទ្រលើបក្សាបក្សីហើយហើរនៅលើមេឃលើសត្វស្រុកនៅលើផែនដីទាំងមូលនិងលើសត្វទាំងប៉ុន្មានដែលលូនវានៅលើដីផងអត្តបទកាពីនេះខ្ញុំដឹងថាអស់លោកបងប្អូនធ្លាប់ឮច្រើនលើកច្រើនសារច្រើនលើកច្រើនសារព្រះខ្ញុំចង់អស់លោកបងប្អូនយល់ហេតុអីបានព្រះអង្គបង្កើតទីមេឃហើយនិងផែនដីបើយើងអាននៅក្នុងសភុលោកកបាត់យើងឃើញព្រះអង្គបង្កើតនេះបង្កើតនោះពីថ្ងៃទី1ព្រះអង្គបង្កើតនេះថ្ងៃទី2រហូតដល់ថ្ងៃទី6ដែលព្រះអង្គបានបង្កើតមនុស្សព្រះអង្គបង្កើតអ្វីៗទាំងអស់សពសារពើនេះដើម្បីអីដើម្បីថ្ងៃទី6ថ្ងៃទី6ព្រះអង្គធ្វើអីព្រះអង្គបានបង្កើតមនុស្សជាតំណាងរបស់ព្រះអង្គហើយមានលក្ខណៈដូចព្រះអង្គហើយដាក់មនុស្សនៅលើផែនដីបើអត់មានថ្ងៃទី6បើអត់មានមនុស្សព្រះអង្គក៏មិនបង្កើតទីមេឃហើយនិងផែនដីមកដែរបើអត់មានអស់លោកបងប្អូនទាំងអស់គ្នាព្រះអង្គក៏អត់បានបង្កើតទីមេឃហើយផែនដីនេះមកដែរព្រះអង្គមិនបង្កើតទីមេឃហើយផែនដីគ្រាន់តែដាក់សัตว์ដាក់ដើមឈើហើយមើលទៅឲ្យមានសោភ័ណភាពល្អរៀបចំជាកន្លែងមួយដែលមានទេសភាពស្អាតអត់ទេព្រះអង្គបង្កើតកន្លែងដ៏ល្អស្រស់បំព្រងនេះដើម្បីដាក់មនុស្សដែលជាក្រុមគ្រួសាររបស់ព្រះអង្គអស់លោកបងប្អូនទាំងអស់គ្នាសំខាន់
សម្រាប់ព្រះអង្គដល់ថ្នាក់នឹងព្រះអង្គស្រឡាញ់យើងដល់ថ្នាក់នឹងរហូតដល់ព្រះអង្គកាត់ទីមេឃហើយនឹងផែនដីព្រះអង្គបង្កើតព្រះអាទិត្យទុកសម្រាប់ដាក់ពន្លឺដើម្បីធ្វើរស្មីសំយោគដើម្បីជួយដល់យើងក្នុងគ្រប់កិច្ចការដែលយើងត្រូវរស់នៅដើម្បីយើងសូមប្រាប់អ្នកជិតខាងថាព្រះអង្គបង្កើតរបស់របរទាំងអស់នេះមកដើម្បីខ្ញុំខ្ញុំចង់ជួយអរលោកបងប្អូនអរគ្នាយល់ថាព្រះអង្គស្រឡាញ់យើងខ្លាំងប៉ុណាអេមែនទី3នៅក្នុង1ថេសាឡូនីកជំពូកទី4ខទី16នេះជាគម្រោងការមួយទៀតដែលព្រះអង្គបានធ្វើសម្រាប់មនុស្សបន្ទាប់មកទើបព្រះអង្គម្ចាស់លើកយើងដែលនៅរស់នៅឡើយឲ្យឡើងទៅក្នុងពពកជាមួយនឹងបងប្អូនទាំងនោះដើម្បីជួបជាមួយនឹងព្រះអង្គក្នុងឱកាសវិហារហើយយើងនឹងស្ថិតនៅជាមួយព្រះអង្គម្ចាស់រហូតតទៅព្រះយេស៊ូវគ្រីស្ទពេលដែលព្រះអង្គសម្លឹងមើលមកកាន់ក្រុមគ្រួសាររបស់ព្រះអង្គព្រះអង្គមានគោលបំណងឲ្យក្រុមគ្រួសាររបស់ព្រះអង្គរួមរស់ជាមួយព្រះអង្គអស់កលជានិច្ចរួមរស់ជាមួយព្រះអង្គអស់កលជានិច្ចនៅថ្ងៃចុងក្រោយបំផុតព្រះអង្គនឹងលើកអ្នកជឿឡើងព្រះអង្គនឹងលើកអ្នកដែលបានយាងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតរបស់យើងដើម្បីឲ្យយើងដឹងយ៉ាងច្បាស់លាស់ថាយើងបានរួចផុតពីអំពើបាបព្រះអង្គបានលះបង់ព្រះអង្គបានបង់ថ្លៃដូច្នេះយើងអាចឈរចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់ក្នុងព្រះគម្ពីរបានចែងថាដោយឥតសៅហ្មងឬនិយាយភាសាសាមញ្ញនិយាយថាអត់កំហុសហេតុអីបានអត់កំហុសបើខ្ញុំបានប្រព្រឹត្តដែរព្រះគ្រីស្ទបានបង់ថ្លៃកំហុសនោះអស់ហើយដូច្នេះខ្ញុំអាចឈរនៅចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់ដោយមានព្រះអង្គជាអ្នកសំអាងថាព្រះអង្គបានបង់លុយឲ្យខ្ញុំរួចហើយនេះគឺជារីស៊ីតសម្រាប់ជីវិតរបស់ខ្ញុំដូច្នេះខ្ញុំអត់មានអំពើបាបខ្ញុំសុចរិតចំពោះព្រះភ័ក្ត្ររបស់ព្រះអង្គគោបំណងរបស់ព្រះជាម្ចាស់ដែលជាព្រះបិតាគឺនាំកូនរបស់ព្រះអង្គទៅរួមរស់ជាមួយនឹងព្រះអង្គអស់កលជានិច្ចអេមែនក្នុងព្រះគម្ពីរបានចែងថាថ្ងៃណាមួយផ្ទៃមេឃហើយនឹងផែនដីនឹងរសាត់បាត់ចេញពីមុខរបស់យើងអស់លោកបងប្អូនអស់គ្នានៅពេលដែលផ្ទៃមេឃហើយនឹងផែនដីរសាត់បាត់ចេញពីមុខរបស់យើងខ្ញុំសូមប្រាប់ថាមិនមែនបាត់រសាត់តែផែនដីសូមបីតែស្បែកជើងដែលអស់លោកបងប្អូនពាក់ដែលជាស្បែកជើងដែលស្រឡាញ់ជាទីបំផុតនឹងក៏វារសាត់ទៅជាមួយដែរឡានដែលអស់លោកបងប្អូនកំពុងតែជិះហើយសោតំកប់ពីមួយទៀតហើយនឹងក៏នឹងរសាត់បាត់ទៅដែរម៉ូតូដែលអស់លោកបងប្អូនជិះកង់ប្រហែលជាកង់ brand ដែលអស់លោកបងប្អូនស្រឡាញ់ក៏នឹងរសាត់បាត់អស់ទៅដែរប៉ុន្តែមានកិច្ចការមួយដែលនឹងមិនរសាត់បាត់សោះក្នុងព្រះគម្ពីរបានចែងថាទំនាក់ទំនងយើងជាមួយនឹងព្រះជាម្ចាស់ទំនាក់ទំនងយើងជាមួយនឹងបងប្អូនរួមជំនឿផ្សេងទៀតនឹងជួបជុំគ្នានៅឯនគរឋានសួគ៌នៅថ្ងៃណាមួយយើងនឹងឈរនៅឯនគរឋានសួគ៌ជុំគ្នាអេមែនហើយខ្ញុំជឿជាក់ថានៅថ្ងៃនោះមកដល់យើងប្រហែលជាមើលមុខគ្នាអត់សូវស្គាល់បន្តិចពីព្រោះនៅលើផែនដីមុខរៀងជាប់ទៅដល់នោះដូចគេលៀបលែហើយស្រាប់នៅលើផែនដីនេះយើងពាក់វ៉ែនតាប៉ុន្តែពេលយើងទៅដល់នគរឋានសួគ៌សពអត់វ៉ែនតាមើលទៅក្មេងជាងមុនប៉ុន្តែគោបំណងរបស់ព្រះអង្គមិនមែនគ្រាន់តែសម្រាប់ឲ្យយើងទ្រាំរស់នៅលើផែនដីប៉ុន្តែគម្រោងការរបស់ព្រះអង្គជួយយើងរស់នៅលើផែនដីជីវិតដែលពោពេញទៅដោយផលផ្លែពីព្រោះព្រះអង្គជាព្រះបិតារបស់យើងហើយព្រះអង្គមានគម្រោងដើម្បីផ្ដល់យើងមានជីវិតដែលរស់នៅជាមួយព្រះអង្គអស់កលជានិច្ចអេមែន
នេះគឺជាលក្ខណៈនៃក្រុមគ្រួសាររបស់ព្រះជាម្ចាស់នៅពេលដែលព្រះអង្គទតរំពៃមើលមកកាន់អស់លោកបងប្អូនទាំងអស់គ្នាព្រះអង្គទតរំពៃមើលមកកាន់យើងនៅក្នុងនាមយើងជាកូនរបស់ព្រះអង្គព្រះអង្គទតរំពៃមើលមកកាន់យើងនៅក្នុងនាមយើងជាអ្នកដែលជាទីគាប់ប្រហាររតីរបស់ព្រះអង្គនៅពេលដែលព្រះអង្គទតមកកាន់យើងព្រះអង្គទតមកកាន់យើងនៅក្នុងនាមជាមនុស្សដែលព្រះអង្គមើលថែរក្សាដែលជាប្រជារាស្ត្ររបស់ព្រះអង្គផ្ទាល់ក្នុងព្រះគម្ពីរបានហៅយើងថាជួនកាលព្រះអង្គហៅយើងថាជាសំទោសជាកូនកុមុំរបស់ព្រះគ្រីស្ទជាទីហ៊ានរបស់ព្រះគ្រីស្ទជាជាមរបស់ព្រះអង្គជារាស្ត្រដ៏វិសុទ្ធរបស់ព្រះអង្គនៅពេលដែលព្រះអង្គទតមកកាន់អស់លោកបងប្អូនទាំងអស់គ្នាព្រះអង្គទតមកកាន់លោកអស់លោកបងប្អូនទាំងអស់គ្នានៅថ្ងៃណាមួយដែលព្រះអង្គនឹងនាំអស់លោកបងប្អូនទាំងអស់គ្នានៅឯនគរឋានសួគ៌ជាមួយនឹងព្រះអង្គនងព្រះគម្ពីរបានចែងថាអ្វីៗទាំងអស់ដែលយើងមាននឹងមិននៅស្ថិតស្ថេរអស់កលជានិច្ចទេហើយខ្ញុំជឿជាក់ថាអស់លោកបងប្អូនទាំងអស់គ្នាយល់ស្របជាមួយខ្ញុំពីព្រោះនងព្រះគម្ពីរបានចែងថានៅថ្ងៃណាមួយព្រះអង្គនឹងយាងមកផ្ទៃមេឃហើយផែនដីចាប់ដើមរង្គើមនុស្សចាប់ផ្ដើមភ័យខ្លាចមនុស្សចាប់ផ្ដើមមានអាសន្នប៉ុន្តែយើងទោះបីជាយើងមិនរស់ទៅដល់ថ្ងៃនោះក៏អ្វីៗទាំងអស់នឹងរសាត់បាត់ចេញពីយើងទៅដែរមានពីររបៀបដែលយើងអាចបាត់បង់របស់របរដែលមាននៅលើផែនដីនេះមួយព្រះអង្គយាងមកហើយដល់ពេលល្មមពីរយើងយាងទៅរកព្រះអង្គដល់ពេលល្មមដែរមានតែពីរផ្លូវនឹងគត់ប៉ុន្តែចង់ផ្លូវមួយណាក៏ដោយយើងត្រូវត្រៀមខ្លួនជាស្រេចអេមែនដូច្នេះបព្វអង្គសាងសង់ក្រុមជំនុំរបស់ព្រះអង្គជាក្រុមជំនុំដែលព្រះអង្គត្រាស់ហៅថាជាក្រុមគ្រួសាររបស់ព្រះអង្គជាក្រុមជំនុំដែលព្រះអង្គក៏ប្រហារតីជួយឲ្យគេមានជីវិតអស់កលជានិច្ចតើព្រះអង្គធ្វើយ៉ាងម៉េចដើម្បីឲ្យនាំព្រះរាជរបស់ព្រះអង្គទៅកាន់កន្លែងផ្សេងផ្សេងទៀតឲ្យកាន់តែច្រើនព្រះអង្គប្រើប្រាស់ក្រុមជំនុំរបស់ព្រះអង្គដែលព្រះអង្គសាងសង់ក្រុមជំនុំរបស់ព្រះអង្គដែលព្រះអង្គសាងសង់គឺជាក្រុមសាវករបស់ព្រះអង្គអេមែនខ្ញុំសូមអានអត្ថបទគម្ពីរមួយក្នុងម៉ាថាយជំពូកទី28ខទី18និងខទី19ដល់ខទី20ព្រះយេស៊ូវយាងចូលមកជិតគេហើយមានព្រះបន្ទូលថាខ្ញុំទទួលគ្រប់អំណាចទាំងនៅស្ថានរមសុខទាំងនៅលើផែនដីដូច្នេះចូលចេញទៅនាំមនុស្សគ្រប់ជាតិសាសន៍ឲ្យធ្វើជាសិស្សហើយធ្វើពិធីជ្រមុជទឹកឲ្យគេក្នុងនាមព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធត្រូវបង្រៀនគេឲ្យប្រណិប័តសេចក្តីទាំងប៉ុន្មានដែលខ្ញុំបានបង្គាប់ដល់អ្នករាល់គ្នាចូលដឹងថាខ្ញុំនៅជាមួយអ្នករាល់គ្នាជារៀងរាល់ថ្ងៃរហូតអវសានរហូតដល់អវសាននៃសកលលោកព្រះអង្គដាំក្រុមជំនុំរបស់ព្រះអង្គព្រះអង្គនឹងកសាងក្រុមជំនុំរបស់ព្រះអង្គដែលមច្ចរាជសេចក្តីស្លាប់ការវិខាំងសេនាទៅលើអ្វីដែលព្រះអង្គនឹងធ្វើគ្មានសិទ្ធប៉ះពាល់ជាមួយនឹងកិច្ចការដែលព្រះអង្គធ្វើកិច្ចការដែលព្រះអង្គធ្វើគឺព្រះអង្គនាំមនុស្សឲ្យវិលត្រឡប់មករកព្រះអង្គវិញនាំមនុស្សឲ្យក្លាយទៅជាសមាជិកក្រុមគ្រួសាររបស់ព្រះអង្គវិញជាក្រុមគ្រួសារដែលមិនមែនគ្រាន់តែរស់នៅលើផែនដីប៉ុន្តែជាក្រុមគ្រួសារដែលនឹងរស់នៅជាមួយព្រះអង្គអស់កលជានិច្ចអេមែនព្រះអង្គធ្វើដោយតាមរយៈបញ្ជាពួកសិស្សរបស់ព្រះអង្គឲ្យចេញទៅហើយបង្កើតសះគ្រប់ទាំងជាតិសះនៅលើផែនដីព្រះអង្គបញ្ជាសះរបស់ព្រះអង្គព្រះអង្គបញ្ជាអ្នកដែលដើរតាមព្រះអង្គអស់លោកបងប្អូនប្រមាណអ្នកនៅទីនេះជាគ្រឹះបរិស័ទគ្រឹះបរិស័ទគឺមានន័យថាអ្នកដើរតាមព្រះគ្រីស្ទអេមែនគ្រឹះបរិស័ទមានន័យថាជាសះរបស់ព្រះអង្គនៅក្នុងភាសាអង់គ្លេសពាក្យថាគ្រឹះបរិស័ទមានន័យថាព្រះគ្រីស្ទតូច
មានព្រះគ្រីស្ទធំហើយនិងព្រះគ្រីស្ទតូចគ្រីស្ទបរិស័ទមានន័យថាព្រះគ្រីស្ទតូចមានន័យថាព្រះអង្គគង់នៅជាមួយយើងព្រះអង្គបានសន្យាថាព្រះអង្គគង់នៅជាមួយពួកសិស្សរបស់ព្រះអង្គព្រះអង្គនឹងនៅជាមួយគេជារៀងរហូតរហូតដល់អវសានកាលនៃផែនដីមានន័យថាព្រះអង្គគង់នៅជាមួយសិស្សរបស់ព្រះអង្គពីមួយជំនាន់ទៅមួយជំនាន់ទៅមួយជំនាន់ហើយព្រះអង្គនឹងធ្វើការនៅក្នុងជីវិតគេនៅក្នុងនាមព្រះអង្គមិនមែនដោយសារអំណាចរបស់ពួកគេមិនមែនដោយសារឫទ្ធានុភាពរបស់មនុស្សប៉ុន្តែដោយសារឫទ្ធានុភាពរបស់ព្រះអង្គដែលគង់នៅក្នុងមនុស្សរាប់គ្រប់ជំនាន់រហូតដល់អវសាននៃផែនដីខ្ញុំចង់ជួយឲ្យលោកបងប្អូនអរគ្នាយល់កន្លែងនេះច្បាស់លាស់ដោយខ្ញុំចង់ឲ្យលោកបងប្អូនអរគ្នាមើលស្ថិតិមួយចំនួនពេលខ្ញុំចាប់ផ្ដើមសិក្សាកន្លែងនេះខ្ញុំចាប់ផ្ដើមចង់ដឹងថាមើលចាប់តាំងពីថ្ងៃដែលព្រះអង្គមានព្រះបន្ទូលនៅក្នុងម៉ាថាយជំពូកទី28ខទី16នេះពីព្រះព្រះពីបានចែងថាចាប់ដើមពីចាប់ពីពេលនេះតទៅចូលទៅចេញទៅទិញពីស្រុកយូដាទៅស្រុកសាម៉ារីទៅទីក្រុងយេរូសាឡឹមទៅកាន់គ្រប់ទីកន្លែងទាំងអស់ទៅដល់ទីដាច់ស្រយាលនៃផែនដីហើយបរិញ្ញគេឲ្យធ្វើជាសិស្សអស់លោកបងប្អូនដឹងទេនៅពេលដែលព្រះអង្គមានព្រះបន្ទូលប្រាប់ថាឲ្យចេញទៅហើយបង្រៀនគេធ្វើជាសិស្សព្រះអង្គរាប់បញ្ចូលទាំងស្រុកមួយព្រះអង្គនិយាយទៅកាន់ជនជាតិយូដាទាំងស្រុកមួយដែលជនជាតិយូដាមិនចូលចិត្តគឺស្រុកសាម៉ារីជាកន្លែងដែលគេអត់ចូលចិត្តយោងតាមប្រពៃណីយោងតាមទំនៀមទម្លាប់ជាកន្លែងដែលគេអត់ចូលចិត្តព្រះអង្គប្រាប់ថាចេញទៅបង្កើតសិស្សនៅក្នុងស្រុកហ្នឹងដែរហើយចេញទៅគ្រប់ទីកន្លែងទាំងអស់មិនមែនតែស្រុកយូដាមួយនោះទេសិស្សរបស់ព្រះអង្គមានលក្ខណៈច្រើនសិស្សរបស់ព្រះអង្គមានគ្រប់ជាតិសាសន៍ក្នុងព្រះគម្ពីរបានចែងថាគ្រប់ជាតិសាសន៍ដូច្នេះក្រុមគ្រួសាររបស់ព្រះអង្គជាមនុស្សដែលមកពីគ្រប់ជាតិសាសន៍ជាមនុស្សជាតិពីព្រោះនៅពេលដែលព្រះអង្គបង្កើតមនុស្សដំបូងគឺមានតែពីរអ្នកគត់អាដាមហើយនិងអេវ៉ាដែលជាមនុស្សជាតិប៉ុន្តែកូនចៅរបស់ពួកគេចម្រើនឡើងទៅគ្រប់ទីកន្លែងផ្សេងៗមានលក្ខណៈផ្សេងៗពីគ្នានិយាយភាសាផ្សេងៗពីគ្នាពិបាករស់នៅជុំគ្នាកាត់ដីចែកគ្នាបង្កើតជាព្រំបន្ទល់បង្កើតคล้ายទៅជាជាតិសាសន៍នេះមួយនេះមួយប៉ុន្តែនៅពេលដែលព្រះអង្គទតមើលមកកាន់មនុស្សជាតិសាសន៍ទាំងអស់នោះគឺជាមនុស្សជាតិសម្រាប់ប្រភពរបស់ព្រះអង្គជាមនុស្សជាតិពីព្រោះព្រះអង្គជាអ្នកដែលបង្កើតពីរអ្នកដំបូងដែលបង្កើតមនុស្សជាតិទាំងអស់នេះព្រះអង្គគាត់ប្រហារតេឲ្យយើងបង្កើតសិស្សដោយអត់មានពាក់ព័ន្ធជាមួយនឹងនិន្នាការពណ៌សម្បុរដោយអត់មានពាក់ព័ន្ធជាមួយនឹងជាតិសាសន៍ណាមួយយើងខ្មែរយើងមានក្រុមតូចជនជាតិខ្មែរយើងមានវេនផ្សាយគុំខ្មែរជប់បើមានបងប្អូនប្រទេសជិតខាងរបស់យើងគាត់ចូលរួមជាមួយស្វាគមន៍គាត់គ្រប់គ្រប់គ្នាអេមែនមិនថាមកពីជាតិសាសន៍ណាក៏ដោយក្រុមជំនុំជីវិតថ្មីជាក្រុមគ្រួសាររបស់ព្រះជាម្ចាស់អេមែនជាកន្លែងដែលយើងបង្កើតសិស្សគ្រប់ទាំងជាតិសាសន៍ទាំងអស់ឲ្យតែមកដល់កន្លែងនេះយើងចង់បង្កើតសិស្សរបស់ព្រះអង្គអេមែនយើងអត់ខ្វល់ថាពេលដែលមកដល់កន្លែងនេះអ្នកនេះជនជាតិនេះអ្នកនេះជនជាតិនោះអត់គ្រប់ទាំងជាតិសាសន៍ព្រះអង្គក៏ប្រទេសយើងបង្កើតសិស្សជាមួយនឹងពួកគេអេមែនដូច្នេះក្រុមជំនុំជីវិតថ្មីយើងស្វាគមន៍មនុស្សគ្រប់ប្រភេទគ្រប់ជនជាតិគ្រប់ពណ៌សម្បុរហើយយើងនឹងចេញយើងនឹងបង្កើតសិស្សទៅកាន់គ្រប់ទាំងជាតិសាសន៍ផ្សេងៗទៀតដែរនៅពេលដែលព្រះអង្គបានបញ្ជាពួកសិស្សតាំងពីជំនាន់នោះមកដល់សពថ្ងៃនេះខ្ញុំបានឆែកមើលស្ថិតិមួយយោងតាមស្ថិតិនេះគឺនៅក្នុងថ្ងៃទី31ខែ12ឆ្នាំ2018ហើយខ្ញុំសូមទៅស្លាយមួយដែលតើបាទបាទតើរូបភាពមួយទៀតបាទនៅពេលដែលយើងមើលពណ៌កន្លែងនេះមានពណ៌ដិតរហូតមកដល់ពណ៌ស្រាលបញ្ជាក់អំពីផែនទីពិភពលោកដែលមានវត្តមានគ្រឹះបរិស័ទតិចឬច្រើន
ពេលដែលខ្ញុំចាប់ផ្ដើមអាននៅក្នុងព័ត៌មានកន្លែងនេះសូមទៅស្លាយមួយទៀតតមួយមិញវិញសូមទៅបាទបាទនៅពេលដែលខ្ញុំមើលនៅក្នុងព័ត៌មាននេះយោងទៅតាមស្ថិតិនៅក្នុងឆ្នាំ2018ខែ12ថ្ងៃទី31គ្រឹះបរិស័ទមានចំនួន 2.3 billion 2.3 billion ស្មើនឹង2300លាននាក់នៅក្នុងពិភពលោកហើយនៅក្នុងពិភពលោកទាំងមូលមានមនុស្សត្រឹមតែ7500លាននាក់ដែលយើងនិយាយថា 7. billion បើយើងតាមទិន្នន័យខ្មែររបស់យើងវិញទិន្នន័យលេខយើងវិញនៅលើផែនដីនេះមានគ្រឹះបរិស័ទចំនួន230កោតអ្នកនៅក្នុងចំណោមប្រជារាស្ត្រនៅក្នុងចំណោមប្រជាជនដែលមានគ្នា750កោតអ្នកពេលដែលខ្ញុំមើលថាមាន2300លានអ្នកនៅលើផែនដីដែលជាគ្រឹះបរិស័ទអរលោកបងប្អូនគិតមើលពីចំនួនដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានប្រាប់ពួកសិស្សរបស់ព្រះអង្គប្រាប់ថាឲ្យចេញទៅបង្កើតសិស្សចេញទៅនាំមនុស្សគ្រប់ជាតិសាសឲ្យធ្វើជាសាវកធ្វើពិធីជាមួយទឹកឲ្យគេបង្រៀនរាល់គ្រប់ទាំងសេចក្តីដែលខ្ញុំបានបង្កប់ដល់អ្នករាល់គ្នា2000ជាងឆ្នាំ2000ជាងឆ្នាំមាន2300លានអ្នកបើយើងនិយាយមួយម៉ាត់ឲ្យខ្លីសឹងតែមួយឆ្នាំមួយលានអ្នកមួយឆ្នាំមួយលានអ្នកមួយឆ្នាំមួយលានអ្នកនៅពេលដែលខ្ញុំឃើញទួលលេខនេះខ្ញុំចាប់ដើមចង់ដឹងថាប្រទេសណាដែលធំជាងគេបំផុតនៅលើផែនដីសូមទៅស្លាយមួយទៀតបាទប្រទេសដែលធំជាងគេបំផុតនៅលើផែនដីមានប្រទេសចិនប្រទេសចិនមានមនុស្ស1420លានអ្នកប៉ុន្តែគ្រឹះបរិស័ទនៅលើផែនដីមិនមានហ្មង2300អស់លោកបងប្អូនបើយើងពិនិត្យមើលប្រទេសចិនថាប្រទេសចិនធំប៉ុណ្ណាស្ទើរតែ1/3នៃផែនដីធំមែនតើប្រទេសចិននៅតិចជាងគ្រឹះបរិស័ទព្រោះគ្រឹះបរិស័ទ2300លានអ្នកប្រទេសចិនត្រឹមតែ1400ឯងអញ្ចឹងបើសិនបើយើងគូសបន្ទាត់គ្រឹះបរិស័ទបន្ទាត់គ្រឹះបរិស័ទលើសពីប្រទេសចិនប្រវែងនឹងម្ដងទៀតបើសិនជាយើងយកគ្រឹះបរិស័ទទាំងអស់មកបង្កើតនៅក្នុងប្រទេសមួយគ្រឹះបរិស័ទអាចមានទ្វីបបូកទាំងប្រទេសចិនហើយនិងប្រទេសឥណ្ឌាពីវណ្ណឌាមានគ្នា1368លានអ្នកចង់ដឹងគ្រឹះបរិស័ទប៉ុណ្ណាដល់យកប្រទេសពីរនឹងបូកចូលគ្នាដកប្រទេសដកចិនចេញទាំងមូលហើយដាក់គ្រឹះបរិស័ទចូលទាំងអស់យើងឃើញចំនួនគ្រឹះបរិស័ទនៅលើផែនដីដោយគ្រាន់តែមនុស្សស្ដាប់ព្រះអង្គចេញទៅហើយបង្កើតសិស្សរបស់ព្រះអង្គគេចេញទៅគេបង្កើតសិស្សរបស់ព្រះអង្គដោយវាមិនតើព្រះជាម្ចាស់ព្រះអង្គត្រាស់ហៅក្រុមគ្រួសាររបស់ព្រះអង្គតើព្រះជាម្ចាស់ព្រះអង្គជួយក្រុមគ្រួសាររបស់ព្រះអង្គឲ្យរីកចម្រើនឡើងដោយវាមិនតើព្រះជាម្ចាស់ព្រះអង្គផ្ដល់ជីវិតអស់កលជានិច្ចដល់ក្រុមគ្រួសាររបស់ព្រះអង្គទៅដល់អ្នកជឿថ្មីដោយរបៀបមិនដោយគ្រឹះបរិស័ទធ្វើកិច្ចការដ៏សាមញ្ញសាមញ្ញជាទីបំផុតគ្រឹះបរិស័ទអាចរីកចម្រើនឡើងខ្លួនឯងផងជួយអ្នកដតីរីកចម្រើនផងពីមនុស្សខ្ទង់តែ120នាក់ពេលដែលព្រះអង្គមានព្រះបន្ទូលបញ្ជាគេនៅពេលនោះគឺមាន500នាក់នៅកន្លែងនោះប៉ុន្តែចុងក្រោយមាន220នាក់ដែលទទួលឫទ្ធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធហើយតាមរយៈ
តាមរយៈត្រឹមតែ120នាក់នៅថ្ងៃដំបូងនោះមានមនុស្ស3000នាក់ផ្សេងទៀតចាប់ដើមទទួលជឿលើព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះបន្ទាប់មកគេធ្វើអីគេទៀតគេធ្វើកិច្ចការសាមញ្ញសាមញ្ញទីបំផុតខ្ញុំអាននៅក្នុងសពកិច្ចការជំពូកទី2ខទី41ដល់ខទី46អស់លោកបងប្អូនឮពីសប្តាហ៍មុនហើយប៉ុន្តែខ្ញុំនឹងអានទៀតខ្ញុំនឹងអានឲ្យអស់លោកបងប្អូនបានមានឱកាសឮច្រើនដងអស់អ្នកដែលព្រមទទួលពាក្យរបស់លោកគឺលោកពេត្រុសគេសួរថាធ្វើយ៉ាងម៉េចដើម្បីយើងទទួលការសង្គ្រោះក៏បានទទួលពិធីជាមួយទឹកនៅថ្ងៃនោះមានមនុស្សប្រមាណ3000នាក់ចូលរួមជាមួយនឹងក្រុមសិស្សសិស្សទាំងនោះព្យាយាមស្ដាប់សេចក្តីបង្រៀនរបស់ពួកសាវករួមរស់ជាមួយគ្នាធ្វើពិធីកាច់នំប៉័ងនិងព្យាយាមអធិដ្ឋានមនុស្សម្នាកោតស្ញប់ស្ញែងត្បិតក្រុមសាវកសំដែងរិទ្ធបារិហាធ្វើទីសម្គាល់ផ្សេងៗជាច្រើនអស់អ្នកដែលជឿលើព្រះអម្ចាស់មានចិត្តគំនិតតែមួយហើយយករបស់របរដែលខ្លួនមានមកដាក់រួមគ្នាគេលក់ទ្រព្យសម្បត្តិនិងអ្វីៗដែលរបស់ខ្លួនយកមកចែកគ្នាតាមសេចក្តីត្រូវការរបស់ពួកគេម្នាក់ម្នាក់ជារៀងរាល់ថ្ងៃគេរួមចិត្តគំនិតគ្នាចូលរួមព្រះវិហារធ្វើពិធីកាច់នំប៉័ងតាមផ្ទះព្រមទាំងបរិភោគអាហាររួមគ្នាយ៉ាងសប្បាយរីករាយនិងដោយចិត្តស្មោះសរផងដោយគ្រាន់តែរួមប្រកបគ្នានេះជាយុទ្ធសាស្ត្រក្រុមកោសិកាដែលក្រុមជំនុំជីវិតថ្មីមានអេមែនចុះបើយើងថាចុះបើយើងដកអានឹងចេញយើងអត់ដកអានឹងចេញទេហេតុអីកិច្ចការនេះជាកិច្ចការដែលសាមញ្ញប៉ុន្តែជាកិច្ចការដែលពោពេញទៅដោយប្រសិទ្ធភាពជាកិច្ចការដែលជួយទៅដល់សមាជិកក្រុមគ្រួសាររបស់ព្រះជាម្ចាស់អស់លោកបងប្អូនប្រមាណអ្នកនៅទីនេះដែលបានថ្វាយជីវិតទៅដល់ព្រះអង្គហើយអស់លោកបងប្អូនជាសមាជិកក្រុមគ្រួសាររបស់ព្រះអង្គព្រះអង្គស្រឡាញ់ហើយព្រះអង្គខ្វល់ខ្វាយពីសមាជិកក្រុមគ្រួសាររបស់ព្រះអង្គគឺអស់លោកបងប្អូនទាំងអស់គ្នាជាកូនរបស់ព្រះអង្គព្រះអង្គក៏ប្រហែលទៅយើងជប់ជុំគ្នាឲ្យយើងសិក្សាព្រះបន្ទូលរបស់ព្រះអង្គឲ្យយើងអធិដ្ឋានរួមគ្នាមានកិច្ចការមួយទៀតដែលកើតឡើងបន្ទាប់ពីនៅក្នុងទីក្រុងយេរូសាឡិមដែលមានចែងក្នុងសភៅកិច្ចការបន្ទាប់មកទៀតមានសភៅមួយឈ្មោះថាសភៅហេប្រឺជាសភៅមួយជាសបុតមួយដែលក្រុមសាវកសរសេរទៅកាន់ជនជាតិយូដាដែលនិយាយភាសាហេប្រឺហើយនៅសម័យនោះគឺគេរងការបៀតបៀនខ្លាំងមែនទែនសបុតនេះគេអត់ប្រកាសថាជាលោកប៉ូលជាអ្នកសរសេរឬមួយក៏លោកអាប៉ូឡូសជាអ្នកសរសេរទេប៉ុន្តែមួយណាក៏ដោយគឺគេសរសេរទៅកាន់គ្រឹះបរិស័ទដែលជាជនជាតិយូដានិយាយភាសាហេប្រឺក៏ពងតរងຕົកជួបការបៀតបៀនអ្នកខ្លះត្រូវគេសម្លាប់ដោយសារជំនឿអ្នកខ្លះត្រូវគេវាយប្រហារដោយសារជំនឿអ្នកខ្លះទៀតត្រូវគេជក់គេចាប់យកទៅដាក់គុកត្រូវជាប់គុកដោយសារជំនឿប៉ុន្តែពួកសាវកបានលើកទឹកចិត្តគេអញ្ចេះនៅក្នុងសភាហេប្រឺចំពោះទី10ខទី25មិនត្រូវបោះបង់ការប្រជុំគ្នាដោយអ្នកខ្លះធ្លាប់ធ្វើនោះឡើយផ្ទុយទៅវិញត្រូវលើកទឹកចិត្តគ្នាទៅវិញទៅមករឹតតែខ្លាំងឡើងដោយឃើញថាថ្ងៃព្រះអម្ចាស់កាន់តែជិតមកដល់ហើយលោកប៉ូលមិនដឹងលោកអេប៉ូឡូសមិនដឹងប៉ុន្តែគាត់បាននិយាយទៅកាន់ជនជាតិយូដានិយាយដែលនិយាយភាសាហេប្រឺថាគុំបោះបង់ការជួបជុំរបស់អ្នករាល់គ្នាចោលឡើយទោះបីអ្នករាល់គ្នាកំពុងតែរងទុក្ខលំបាកខណៈពេលដែលមានការបៀតបៀនកាន់តែខ្លាំងគុំបោះបង់ការជួបជុំរបស់អ្នករាល់គ្នាចោលឡើយអរលោកបងប្អូនដឹងទេនៅក្នុងជីវិតរបស់យើងយើងអរគុណព្រះអង្គនៅស្រុកខ្មែរយើងអត់មានការបៀតបៀនដោយនៅប្រទេសមួយចំនួនកំពុងតែមានទេប៉ុន្តែទោះយ៉ាងណាយើងអាចឆ្លងកាត់ឧបសគ្គលំបាកមួយចំនួនក្នុងជីវិតរបស់យើងទោះយ៉ាងណាក៏យើងមានការបៀតបៀនខ្លះ
កើតឡើងក្នុងជីវិតរបស់យើងទោះយ៉ាងណាក៏យើងមានសេចក្តីល្បួងមួយចំនួនដែលអាចទាញយើងចេញពីសេចក្តីជំនឿជនជាតិយូដានិយាយភាសាហេប្រឺនេះបើក្រៅពីគុកហើយនឹងការសម្លាប់គ្មានស្អីដែលទាញគេចេញពីជំនឿមនុស្សមួយចំនួនសំបីតាគុកហើយនឹងសម្លាប់មិនអាចទាញគេចេញពីជំនឿបានផងដោយសារអីគេរួមរស់ជាមួយគ្នាជាបងប្អូនគេអធិដ្ឋានឲ្យគ្នាទៅវិញទៅមកនៅពេលដែលគ្រូបរិស័ទជួបជុំគ្នាយើងធ្វើអីគេខ្លះយើងសិក្សាព្រះបន្ទូលរបស់ព្រះអង្គរួមគ្នាយើងលើកទឹកចិត្តគ្នាទៅវិញទៅមកយើងបំផុសជំនឿយើងកំដៅជំនឿគ្នាទៅវិញទៅមកយើងជួយគ្នាទៅវិញទៅមកនៅពេលដែលមានអាសន្នយើងជួយធុរៈគ្នាទៅវិញទៅមកនៅពេលដែលអ្នកដែលត្រូវការជំនួយអាចជួយខ្លួនឯងបាននេះគឺជាលក្ខណៈក្រុមគ្រួសាររបស់ព្រះអង្គនៅក្នុងក្រុមតូចៗយើងធ្វើទៀតតើមានប្រយោជន៍អីដែលយើងចូលរួមក្រុមកោសិកាតើមានប្រយោជន៍អីក្នុងការដែលយើងបន្តចូលរួមជប់ជុំគ្នានៅក្នុងវេនថ្វាយបង្គំធំចេះគឺនឹងជួយយើងឲ្យខ្លាយទៅជាមនុស្សដែលមានឥទ្ធិពលវិជ្ជមាននៅក្នុងសង្គមរបស់យើងដែរអេមែនពីព្រោះនៅសភាពកិច្ចការបានប្រាប់យើងថាជារៀងរាល់ថ្ងៃព្រះអង្គបន្ថែមអ្នកជឿចូលក្នុងក្រុមរបស់ពួកគេដោយសារប្រជារាស្ត្រដែលនៅជុំវិញនោះគោរពស្រឡាញ់ពួកគេគ្រប់គ្រប់គ្នាអរលោកបងប្អូនប្រមាណអ្នកចង់រស់នៅក្នុងជីវិតដែលមានឥទ្ធិពលវិជ្ជមាននៅក្នុងជីវិតរបស់យើងទៅដល់អ្នកដទៃនៅពេលដែលអ្នកដទៃឮឈ្មោះយើងគេថាអូម្នាក់ហ្នឹងជាមនុស្សល្អអូខ្ញុំចង់ឲ្យកូនខ្ញុំយកគំរូតាមគាត់ណានេះគឺជាឥទ្ធិពលវិជ្ជមានដែលព្រះអង្គគាត់ប្រហាតែឲ្យគ្រឹះបរិស័ទបានមានប៉ុន្តែយើងអាចមានកិច្ចការទាំងអស់នេះគឺតាមរយៈការដែលយើងបន្តជួបជុំគ្នាបន្តជួយគ្នាទៅវិញទៅមកទោះបីយើងឆ្លងកាត់ទុក្ខលំបាកក្នុងជីវិតរបស់យើងទោះបីយើងឆ្លងកាត់ការបៀតបៀនក្នុងជីវិតរបស់យើងឬយើងជួបជុំការមានការល្បួងផ្សេងតាណាទៀតក៏ដោយនៅក្នុងជីវិតរបស់យើងការដែលយើងរួមរស់ជាមួយគ្នានឹងបន្តជួយលើកគ្នាទៅវិញទៅមកបន្តជួយឲ្យសក្តានុពលបន្តជួយឲ្យគម្រោងផែនការរបស់ព្រះជាម្ចាស់ដែលមានសម្រាប់ជីវិតរបស់យើងម្នាក់ម្នាក់បានកើតចេញជារូបរាងបានសម្រេចនៅពេលដែលយើងរស់នៅលើផែនដីនៅឡើយអេមែននៅថ្ងៃណាមួយយើងនឹងឈរចំពោះព្រះភ័ក្ត្ររបស់ព្រះអង្គហើយយើងចង់ឮព្រះអង្គមានព្រះបន្ទូលមកកាន់យើងថាល្អហើយអ្នកបម្រើដ៏ស្មោះត្រង់អើយអេមែនសូមឲ្យលោកបងប្អូនបានក្រោកឈរឡើងក្រុមជំនុំជីវិតថ្មីគឺជាក្រុមគ្រួសារហើយក្រុមគ្រួសារយើងមានតួនាទីជួយគ្នាទៅវិញទៅមកក្រុមគ្រួសារយើងមានទូនីតិថែរក្សាគ្នាទៅវិញទៅមកក្រុមគ្រួសារយើងមានទូនីតិដើម្បីជួយលើកគ្នាទៅវិញទៅមកក្នុងសេចក្តីជំនឿរបស់យើងជាមួយនឹងព្រះអង្គក្រុមគ្រួសារយើងជួយគ្នាទៅវិញទៅមកឲ្យបន្តទុកចិត្តព្រះអង្គទោះបីយើងឆ្លងកាត់គ្រាលំបាកយើងឆ្លងកាត់ឧបសគ្គនៃការបៀតបៀនយើងឆ្លងកាត់ការលបងលឬមួយសេចក្តីលបួងណាមួយក៏ដោយក្នុងជីវិតរបស់យើងគ្រូបរិស័ទជាក្រុមមនុស្សដែលជួយគ្នាដើម្បីបំពេញសក្តានុពលគ្នាទៅវិញទៅមកមែនយើងចូលរួមក្រុមដើម្បីគិតថាខ្ញុំអាចបានប្រយោជន៍អីពីក្រុមហ្នឹងប៉ុន្តែខ្ញុំចូលរួមក្រុមហ្នឹងដើម្បីខ្ញុំអាចបានជួយស្អីខ្លះទៅដល់អ្នកដទៃអេមែនហើយនៅពេលដែលយើងសាបព្រោះយើងនឹងច្រូតបានផលខ្លួនឯងយើងនៅពេលដែលយើងឲ្យយើងនឹងបានត្រឡប់មកវិញលោកពូនិយាយថាមានពរហើយទៅដល់អ្នកដែលឲ្យបើគេមានពរជាងអ្នកដែលទទួលទៅទៀតអេមែនខ្ញុំសូមឲ្យលោកបងប្អូនចាប់ផ្ដើមដាក់ដៃនៅលើដួងចិត្តរបស់យើងហើយទូសូមព្រះអង្គឥឡូវនេះព្រះអង្គសូមជួយឲ្យខ្ញុំក្លាយទៅជាសមាជិកក្រុមគ្រួសាររបស់ព្រះអង្គដែលមានឥទ្ធិពលវិជ្ជមានព្រះអង្គសូមប្រើប្រាស់កិច្ចការដែលខ្ញុំធ្វើសពថ្ងៃព្រះអង្គសូមប្រើប្រាស់
ក្រុមកោសិកាខ្ញុំដែលខ្ញុំកំពុងតែមាននៅពេលបច្ចុប្បន្ននេះឲ្យក្រុមកោសិកាខ្ញុំខ្លាចទៅជាក្រុមកោសិកាដែលមានឥទ្ធិពលវិជ្ជមានទៅដល់អស់អ្នកដែលនៅជុំវិញខ្ញុំព្រះអង្គសូមជួយឲ្យខ្ញុំខ្លាចទៅជាមនុស្សម្នាក់ដែលមានឥទ្ធិពលវិជ្ជមានដែលនាំឲ្យអ្នកដទៃទៀតចង់ស្គាល់ព្រះអង្គចង់បានព្រះអង្គព្រះអង្គសូមជួយខ្ញុំព្រះម្ចាស់ហើយឲ្យខ្ញុំដឹងថាព្រះអង្គជាព្រះបិតាដែលស្រឡាញ់កូនរបស់ព្រះអង្គជាព្រះបិតាដែលខ្វល់ខ្វាយដល់កូនរបស់ព្រះអង្គបិតានៃទូបង្គំព្រះម្ចាស់យើងអរព្រគុណទ្រង់ព្រះម្ចាស់ហើយសម្រាប់រាល់គ្រប់ទាំងកិច្ចការដែលព្រះអង្គគាត់បានហត្ថលេខាធ្វើក្នុងជីវិតរបស់យើងព្រះម្ចាស់ព្រះអង្គឲ្យជួយយើងឲ្យបន្តជួបជុំគ្នាព្រះម្ចាស់ហើយព្រះអង្គសូមជួយយើងឲ្យមានដួងចិត្តតែមួយព្រះម្ចាស់ព្រះអង្គសូមជួយយើងឲ្យក្លាយជាសមាជិកក្រុមគ្រួសារដែលស្រឡាញ់គ្នាទៅវិញទៅមកដោយអ្វីដែលព្រះអង្គគាត់ប្រហារតីឲ្យកើតមានឡើងព្រះម្ចាស់ហើយបិតានៃទូបង្គំសូមរួមចិត្តយើងសូមចងចិត្តយើងរួមគ្នាព្រះម្ចាស់ហើយយើងទាំងអស់គ្នាបានរួមចិត្តតែមួយដើម្បីបំពេញបេសកកម្មគឺនាំអ្នកដទៃផ្សេងទៀតឲ្យធ្វើជាសិស្សរបស់ព្រះអង្គព្រះម្ចាស់តាមរយៈការដែលយើងជួបជុំគ្នាជាក្រុមរបស់យើងព្រះម្ចាស់ហើយគុណអរព្រគុណទ្រង់ហើយគុណសូមអធិដ្ឋានដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាហាឡេលូយ៉ាខ្ញុំចង់ផ្តល់ឱកាសទៅដល់អស់លោកបងប្អូនមួយចំនួនដែលបែរចូលរួមជាមួយយើងមករយៈប៉ុន្តែអត់ដល់ដែលថ្វាយជីវិតទៅដល់ព្រះអង្គនៅឡើយបើយើងចង់ក្លាយជាសមាជិកក្រុមគ្រួសាររបស់ព្រះអង្គដល់ព្រះតាល់តែយើងកើតសាជាថ្មីសិនហើយការកើតសាជាថ្មីនោះគឺមានន័យថាយើងយាងព្រះអង្គធ្វើជាព្រះយើងព្រះសុគ្រីស្ទធ្វើជាព្រះអម្ចាស់នៅលើជីវិតរបស់យើងយើងព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះដល់ជីវិតរបស់យើងយើងមានអ្នកដឹកនាំយើងនៅខាងមុខបាទសូមអ្នកដឹកនាំយើងឡើងមកខាងមុខយើងមានអ្នកដឹកនាំយើងនៅខាងមុខហើយប្រសិនបើអស់លោកបងប្អូនត្រូវការអធិដ្ឋានឬក៏មានសំណូមពរអធិដ្ឋានផ្សេងផ្សេងទៀតសូមជើញឡើងមកខាងមុខដែរយើងមានអ្នកដឹកនាំយើងនៅទីនេះដែលចង់ជួយអស់លោកបងប្អូនទាំងអស់គ្នាឲ្យទទួលព្រះអង្គតាមរយៈការអធិដ្ឋានក៏ដូចជាការអធិដ្ឋានសម្រាប់ស្ថានភាពផ្សេងផ្សេងឬឧបសគ្គផ្សេងផ្សេងដែលអស់លោកបងប្អូនកំពុងតែជួបប្រទះយើងមានក្រុមអ្នកដឹកនាំយើងនៅទីនេះហើយយើងជឿទៅលើការដាក់ដៃនឹងអធិដ្ឋានយើងជឿលើការដែលយើងរួមចិត្តគំនិតតែមួយហើយនឹងអធិដ្ឋានហើយនឹងទូលង្វរទៅកាន់ព្រះអង្គហាឡេលូយ៉ាបើអត់មានទេសូមព្រះអង្គប្រទានពរហើយក្រុមអ្នកដឹកនាំយើងនៅខាងមុខដដែលនៅបន្តរងចាំប្រសិនបើអស់លោកបងប្អូនត្រូវការការអធិដ្ឋានណាមួយបាទសូមអរគុណច្រើនសូមព្រះអង្គប្រទានពរ